សូមជូនរឿងពន្លឺនៅក្នុងភាពងងឹតមានក្មេងប្រុសម្នាក់ធ្លាប់ខ្លាចភាពងងឹតខ្លាំងណាស់រាល់យប់គាត់មិនហ៊ានគេងដោយមិនបើកភ្លើងទេម្ដាយរបស់គាត់បានប្រាប់ថាកូនមិនចាំបាច់ខ្លាចទេព្រះជាម្ចាស់នៅជាមួយកូនជានិច្ចយប់មួយភ្លើងក្នុងផ្ទះបានដាច់ក្មេងប្រុសខ្លាចខ្លាំងណាស់តែគាត់ចាំពាក្យរបស់ម្ដាយហើយគាត់អធិដ្ឋានថាព្រះអង្គអើយសូមនៅជាមួយខ្ញុំផងភ្លាមនោះគាត់មានអារម្មណ៍ស្ងប់និងមិនខ្លាចទៀតនោះទេទោះបីនៅក្នុងភាពងងឹតក៏គាត់មានសន្តិភាពក្នុងចិត្តមេរៀនពីរឿងនេះពេលយើងមានព្រះគង់ជាមួយយើងមិនត្រូវខ្លាចភាពងងឹតឬបញ្ហាទេព្រោះព្រះអង្គគឺជាពន្លឺរបស់យើងចំណុចទី1ព្រះជាម្ចាស់នៅជាមួយយើងក្នុងពេលលំបាកពេលយើងជួបបញ្ហាឬការឈឺចាប់យើងមិនឯកោទេព្រះអង្គយល់ពីទឹកភ្នែកនិងការឈឺចាប់របស់យើងចំណុចទី2ព្រះជាម្ចាស់នៅជាមួយយើងក្នុងពេលរីករាយពេលយើងសប្បាយព្រះអង្គក៏សប្បាយជាមួយយើងផងដែរទ្រង់ចង់ឲ្យយើងចែករំលែកសេចក្តីអរព្រះគុណទៅទ្រង់រឿងអ្នកដំណើរគ្មានផែនទីមានយុវជនម្នាក់ចង់ឡើងភ្នំដ៏ខ្ពស់មួយមុនចេញដំណើរគាត់ស្វែងរកផែនទីប៉ុន្តែរកមិនឃើញគាត់មានអារម្មណ៍ភ័យនិងចង់បោះបង់នៅពេលនោះមានមគ្គុទ្ទេសកម្នាក់បានមកនិយាយថាកុំបារម្ភអំពីផែនទីខ្ញុំបានដើរផ្លូវនេះជាច្រើនដងហើយអ្នកគ្រាន់តែដើរតាមខ្ញុំទៅនៅតាមផ្លូវមានថ្មធំធំផ្លូវរអិលនិងអាប់ក្រាស់ជាច្រើនដងយុវជនគិតថាពួកគេកំពុងដើរខុសផ្លូវប៉ុន្តែមគ្គុទ្ទេសក៍បានប្រាប់គាត់ថាទុកចិត្តខ្ញុំដឹងផ្លូវបន្ទាប់ពីធ្វើដំណើរអស់ជាច្រើនម៉ោងពួកគេបានទៅដល់កំពូលភ្នំពេលនោះយុវជនបាននិយាយថាបើខ្ញុំពឹងលើផែនទីខ្ញុំប្រហែលជាវង្វេងតែដោយសារខ្ញុំដើរតាមអ្នកខ្ញុំបានមកដល់គោលដៅដោយសុវត្ថិភាពដូចគ្នានេះដែរជីវិតយើងមិនតែងតែមានផែនទីបង្ហាញគ្រប់ជំហាននោះទេប៉ុន្តែយើងមានព្រះយេស៊ូវដែលស្គាល់ផ្លូវតាំងពីដើមរហូតដល់ចប់ប្រសិនបើយើងទុកចិត្តនិងដើរតាមទ្រង់ទោះមានការរងទុក្ខឬមិនយល់ពីអ្វីដែលកំពុងកើតឡើងក៏ដោយទ្រង់នឹងនាំយើងទៅដល់គោលដៅដែលបានរៀបចំសម្រាប់យើងការរងទុក្ខមិនមែនជាសញ្ញាថាព្រះបានបោះបង់យើងទេពេលយើងគ្មានផែនទីព្រះនៅតែជាអ្នកដឹកនាំដ៏ស្មោះត្រង់ដែលនាំយើងទៅកាន់គោលបំណងដ៏ល្អរបស់ទ្រង់បងប្អូនជាទីស្រឡាញ់ក្នុងព្រះគ្រីស្ទតើអ្នកធ្លាប់មានអារម្មណ៍ថាជីវិតរបស់អ្នកដូចជាកំពុងដើរនៅក្នុងព្រៃធំមួយដែលគ្មានផែនទីគ្មានអ្នកណែនាំហើយមិនដឹងថាផ្លូវណាត្រូវទៅទេមានពេលខ្លះយើងជួបការឈឺចាប់បរាជ័យបាត់បង់ការងារជំងឺការក្បត់ឬបញ្ហាគ្រួសារយើងសួរព្រះថាហេតុអ្វីបានជារឿងនេះកើតឡើងចំពោះខ្ញុំតើផ្លូវចេញនៅឯណាប៉ុន្តែទោះយើងមិនមានផែនទីក៏ដោយព្រះនៅតែមានផែនការសម្រាប់យើង